Channel SokhengReader nâng thua cả độ strong nâng ạ bọt bò miên kỳ lá chiết mũi. Đã nè dây tẹo tông từ nâng ca bọc cụt côn trùm rô đài dừng hai thả âm ẩm e. Đã bọt thả ban World Championship. Hồi tẹo tông từ nâng kỳ lá cô bà nhập đặt đào khám ai dương mưu rút đài gầm phong đài miên chung mũi bò xâm lệnh phong đài nâng nâng thả ban môn ít cứ chăn Rothana. Chẳng, xong nọ rõ bóng bóng bây giờ mất tới tạm đàn nơi bò rõ miền kỳ la và bò đà là con chùm rõ One Championship và một đủ tiếng sống đôi tòa tử. Sẵn ngạt, One bằng hò video này cả bò cút rõ bò chân rõ tàn ná sở bê đầy lịch đầm nâng thà rõ tàn ná nâng chất lăng sông viên đích chìa thầm mây. Nẹ bò đà là con chùm rõ rõ bò càng bởi chiên nâng chìa nẹ bò đà là con khám ai cứ kỳ la cô chân rõ tàn ná. All of Chan Rothana's fight in One Championship. ការប្រកួតទាំងអស់របស់ចាន់រតនានៅលើសង្វៀនOne Championship ស្របពេលដែលមានលេចតំណែងមកថាកីឡាករកម្ពុជារូបនេះកំពុងត្រៀមខ្លួនឡើងសង្វៀនមួយនេះសាជាថ្មីគូបញ្ជាក់ផងដែរថារតនាប៉ុន្មានប្រកួតចុងក្រោយរបស់គេមិនដែរបរាជ័យឡើយហើយរតនាកំពុងតែខិតជិតទៅដល់ឱកាសនៃការដណ្ដើមខ្សែក្រវ៉ាត់ពីស្ថាប័នOne Championship នេះផងដែរប្រសិនបើប្រកួតលើកនេះរូបគេធ្វើបានល្អនោះ យ៉ាងមកបងប្រិយមិត្តទាំងអស់គ្នានេះគឺជាតម្រុយមួយបាទអំពីកថាចាររតនាដែលគាត់អាចនឹងឡើងប្រកួតនៅលើសង្វៀនOne Championship សារជាថ្មីដល់ក្នុងនោះកាលពីថ្មីៗនេះទំព័រផ្លូវការរបស់ស្ថាប័នOne Championship បានបង្ហោះអំពីការប្រកួតទាំងឡាយដែលរតនាធ្លាប់ប្រកួតកន្លងមកបាទនៅលើទំព័របាទផ្លូវការរបស់គេ ហើយបើយើងនិយាយទៅមើលចលនាវិញបាទទោះបីជាគាត់មិនមានការប្រកួតបាទឆាប់ៗនេះក៏ដោយប៉ុន្តែជាទម្លាប់របស់គាត់គឺកីឡាករនេះគឺព្យាយាមមកហាត់មែនតើបាទមកហាត់សឹងថាជាប្រចាំថ្ងៃឯណោះគាត់មកហាត់ខ្លាំងដោយសារតែគោលដៅរបស់គាត់លើកនេះបើសិនជាគាត់អាចយកឈ្នះឬក៏ធ្វើបានល្អគាត់នឹងអាចមានឱកាសបាទវាដើម្បីដណ្ដើមយកខ្សែក្រវ៉ាត់ស្ថាប័នOne Championship ទីផងអញ្ចឹងយើងសង្ឃឹមថាចលនានឹងបាទមានឱកាស ឡើងបង្ហាញខ្លួនឆាប់ឆាប់នេះនៅលើសង្វៀនOne Championship ហើយក៏ជូនពរឲ្យគាត់បាទទទួលបានល្អផងដែរនិងអាចឈានទៅដល់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ខ្ញុំបាទក៏សូមជម្រាបនៅអត្ថបទព័ត៌មានកីឡាប្រដាល់គុណចម្រោះអមអេតតេតទាំងទាំងនឹងស្ថាប័នOne Championship បាទត្រឹមតែប៉ុណ្ណេះចុងក្រោយសូមបងប្អូនប្រិយមិត្តកុំភ្លេចជួយចុចSubscribe ហើយនឹងដាក់សញ្ញាកណ្ដឹងមកអ្នកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមៗបន្តទ